បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះយើងវិលមកជួបគ្នាទៀតហើយបាទថ្ងៃនេះខ្ញុំនឹងសូមណែនាំបន្តអំពីប្រព័ន្ធកិច្ចបញ្ជីការគណនេយ្យសម្ភារៈ SOS ជាបន្តទៅទៀតបាទអញ្ចឹងខ្ញុំបើកប្រព័ន្ធមកបាទថ្ងៃមុនខ្ញុំបានបង្ហាញអំពីការបញ្ចូលព័ត៌មានសាលារៀនការបំពេញពាក្យស្នើសុំក៏ដូចជាការបង្ហាញទូទៅអំពីប្រព័ន្ធនេះផងដែរឥឡូវយើងចូលវីដេអូទី4បាទតកតងនឹងការបញ្ចូលវិក័យប័ត្រអញ្ចឹងដើម្បីបញ្ចូលបានបញ្ចូលសម្ភារៈតំណែងបានបញ្ចេញសម្ភារៈតំណែងនិងបញ្ជីវិភាគសម្ភារៈតំណែងនេះតើតើអរគ្រូអ្នកគ្រូយកវិក័យប័ត្រយកមកបញ្ចូលនៅទីនេះតើមានសម្ភារៈបញ្ចេញមកទាំង3មុខខាងនេះសូម្បីតែនៅសាលារៀនក៏លោកគ្រូអ្នកគ្រូប្រើប្រាស់វិក័យប័ត្រជាមូលដ្ឋានផងដែរឥឡូវខ្ញុំសូមបង្ហាញប្រវត្តិវិក័យប័ត្រជាមុនបាទអញ្ចឹងខ្ញុំបានបំពេញខ្លះខ្លះហើយនេះវិក័យប័ត្រនេះបាទអញ្ចឹងតម្រូវវិក័យប័ត្រនេះគឺខ្ញុំផ្លាយជាងពីមុនបន្តិចផ្លាយជាងថ្ងៃមុនបាទដល់ថ្ងៃមុនខ្ញុំបានចាក់ពណ៌តែដើម្បីឲ្យវាងាយស្រួលមើលបែបនេះទេប្រព័ន្ធមុនបាទហើយប្រព័ន្ធនេះគឺខ្ញុំបានបង្ហាញទៅហើយយើងធ្វើឲ្យមានលក្ខណៈងាយស្រួលនៅក្នុងការបញ្ចូលតន្ត្រីអញ្ចឹងលោកគ្រូបញ្ចូលតែត្រង់ផ្នែកណាដែលមានពណ៌សសបាទសសនេះពណ៌ខៀវរៀងស្លាយនេះគឺអាចបញ្ចូលបានទេអញ្ចឹងពណ៌សសនេះបាទអញ្ចឹងទម្រង់កាយបាត់គឺខ្ញុំបង្កើតបែបនេះដូចខាងលើគឺឈ្មោះកាយបាត់តាមទៀតទីតាំងវិកតោបលេខនេះលេខវិក័យប័ត្រនេះការបច្ឆេទនេះការទិញសម្ភារៈឧទាហរណ៍ថាវិក័យប័ត្រទី1លោកគ្រូអ្នកគ្រូទិញសម្ភារៈ2កន្លែងគេលក់មកអញ្ចឹងទីនេះខ្ញុំដាក់ខាងលើឈ្មោះវិក័យប័ត្រនេះត្រូវដាក់ឈ្មោះហាងលក់តែម្ដងបាទឈ្មោះហាងឧទាហរណ៍ថាប្រចិន្តាលក់គ្រឿងសំណង់គ្រប់ប្រភេទអញ្ចឹងបាទតាមទៀតទីតាំងគាត់នៅណាចេះលេខប្រមាណអាចារ្យទីតាំងគាត់នៅផ្សារតនីចាស់លេខ23ឬក៏នៅផ្សារតនីតូបលេខប៉ុណ្ណេះប៉ុណ្ណេះណាបាទចំពោះលេខគឺសងលេខកាយបាត់ដំណាក់ទីនេះថ្ងៃខែនេះក៏យើងដាក់ដែរការប្រឆាំងនេះបាទអញ្ចឹងនៅក្នុងការប្រឆាំងនេះដាក់ថាខែកុម្ភៈថ្ងៃទី12ឆ្នាំ2020យើងមិនចូលកន្លែងនេះគឺយើងមិនចូលតួលេខដូចខាងលើនេះទេពេលនោះវានៅមកហាយចម្រុងជាថ្ងៃខែសោះខ្មែរនេះចុះទៅថាខ្ញុំទិញសម្ភារៈវិក័យប័ត្រទី1នេះចំនួន5មុខទី1ខ្ញុំទិញកំបុតកាក់ឯកតាជាមួយចំនួន39ម្ដង25000ចាប់ជីកចំនួន40ដើម18000ប៉ែលចំនួន140 15000បង្គីកិច្ចគូ21គូមកគូ14000ចាប់កាប់50ក្នុងតម្លៃនេះគឺ20000ហើយខាងនេះគឺបូកឲ្យយើងតែម្ដងចេះ39ក៏នឹង2500ទៅ23000ចាញ់98500បាទបូកហូតខាងក្រោមនេះក៏មានសរុបផងដែរនេះចំពោះការបំពេញវិក័យប័ត្រអញ្ចឹងវិក័យប័ត្រទី2គឺខ្ញុំបានដាក់ដែរតាមលេខការចិត្តា Pharmacy លក់ត
ឆ្នាំ2020ទាំងនៅផ្សារពោតចាំមុនណាបាទទៅប្រៃបណ្ដេះថ្ងៃបណ្ដេះខ្ញុំមកទាំងថាទិញប៉ារ៉ាសេតាមុលគឺជាប្រទេសមកម៉ុកស៊ីក្លីនគឺជាប្រទេសមកប៉េនីស៊ីលីនគឺជាប្រទេសមកពីពីមកតាមទៀតខ្ញុំដាក់លីកាលធីលោកគ្រឹះឧបភោគនិងបរិភោគគ្រប់ប្រភេទសាធារណីចាំមកលេខថ្ងៃខែទឹកក្រូចគឺមានកិច្ចកេះ3កេះ1កេះ24នេះខារប៉ៅកិច្ចកេះ4ចំនួន4 5,500 55,000ចំណាយរីអញ្ចឹងគុណមកពីប៉ុណ្ណេះកែបាទី2អញ្ចឹងកែបាទី3ទី4ហូហែគឺដូចគ្នាអញ្ចឹងអញ្ចឹងខ្ញុំសូមបំពេញតែ3កែបាទទៅឲ្យមើលខ្ញុំនឹងធ្វើការបញ្ចូលសម្ភារៈតំណែងឲ្យមើលបាទកាយបាទយើងងាយស្រួលបាទដោយសារមានពោផ្លាយផ្លាយលោកគ្រូលោកប្រាប់ទៅពេញពោសសនេះបាទហើយតែបទធីមួយប្រព័ន្ធចាស់គឺប្រព័ន្ធថ្មីនេះមានលក្ខណៈអបសាជាងតែសម្រាប់ឆ្នាំ2020លោកគ្រូលោកគ្រូដែលប្រើប្រាស់ប្រព័ន្ធចាស់គឺយើងអាប់ដេតបាទយើងដល់នៅប្រព័ន្ធថ្មីនេះយើងទៅប្រើប្រាស់ជំនួសប្រព័ន្ធចាស់ប្រព័ន្ធចាស់យើងប្រើតាំងឆ្នាំ2019បាទបាទយើងផ្ដាច់ប្រើប្រព័ន្ធថ្មីតែម្ដងអញ្ចឹងចំពោះការបំពេញប្រកាយបាទរបស់ខ្ញុំបាទនៅទីនេះក៏សូមបញ្ចប់តែប៉ុណ្ណេះហើយជួបគ្នានៅវីដេអូក្រោយទៀតប៉ុណ្ណេះសូមអរគុណសូមគោរពលា